អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រី សហកាយជាមួយនគរបាលអធិការខណ្ឌទូលគោកបានហៅលោកគ្រូអាគីណេតមកសាកសួរពាក់ព័ន្ធនឹងការផ្សាយធ្វើយន្តការពារកូវីដ-19 នេះបើតាមការបង្ហោះនៅលើ បណ្ដាញសង្គម Facebook របស់លោកផេងម៉ាណាតាមការឲ្យដឹងពេលនេះដែរសមាជិកគំពងសួរចម្លើយចាប្រិមត្តជាច្រើនប្រកាសជាបានដឹងនៅរឿងរ៉ាវរបស់គ្រូអាគីណេនដែលល្បីថាទាយតាម Facebook ដោយមានបានធានា ក្រោយពីល្បីហើយនោះលោកគ្រូវេក្មេងរូបនេះក៏ត្រូវបានផលិតកម្មភាពយន្តហៅមកថតរឿងតែថតមិនទាន់ចប់ផងក៏ត្រូវបាននគរបាលចាប់ដាក់គុកដោយសារតែរឿងរត់គ្រឿងញៀនខុសច្បាប់ក្រោយពីកាត់ទោសផុតកំណត់ហើយលោកគ្រូអាគីណេតក៏បានត្រូវដោះលែងឲ្យមានសេរីភាពវិញប៉ុន្តែមិនទាន់បានប៉ុន្មានផងឥឡូវនេះក៏មានពាក់ព័ន្ធករណីថ្មីមួយទៀតហើយ មានយន្តការពារជំងឺកូវីដ-19 ថែមទៀតផងដែលនេះគឺមិនអាចទៅរួចនោះទេដែលអាចមានយន្តការពារងឺដល់កាយសាហាវបែបនេះនោះពេលនេះដែរសមាជិកកំពុងតែនាំខ្លួនទៅសួរចម្លើយទៀតហើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូន ទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា